ก็อีสังหาไหมเว้ยโอ้ยามบ่ายเนี่ยยามสว่างมีบังสงเนี่ยขอมาเมาเอาให้บังสงโอ้ยมีบังสงแจ๊ะแจ๊ะบังสงไหนมีบ่ายนึงว้าบังสงตัวสองโอ้บังสงตัวสองว้าโอ้สดายอ่ะบ้านยามบังสงเหมือนยกไม่มาบ่ได้มันสบายโอ้จังว่าแล้วมันจะนั่งก็ไม่ให้ดักนั่งว่านี่สบายว่าหอมยามชุมเครียโยมาหกมาโยโยยามจังโชยามแล้วสบายว่ะนี่บ่บ่ให้ดำติดนั่นน่ะเบิ่มบ่บ่จองเพื้อนี่ฮอดบ่บ่นี่เบิ่ดน่ะโอ้นี่บ่บ่ชนังที่บ้านเด้หนุ่มไปเอาให้ลาสวอนหน่อยลาสวอนนี่โอ้ว้าวโอ้ว้าวบ่าให้เหล่านี้เหล่านี้อดแผบเกถ้าอปทมอดแผบเกถ้าเนี่ยอปทมบ่บ่ชูไอ้ชูไอ้เนี่ยเออฮะวะเนี่ยดาเกหนุ่มวะเนี่ยจองเพิ่งบ่จองเพิ่งเอามาในที่มาสมสเพียที่บ่โอ้วะเมื่อเนี่ยคนเนี่ยอุปถัมภ์บ่อฮะว่าให้เราส่องช่องช่องสมสเพียรเมื่อส่องสู้ท่าบ่อนักอุปถัมภ์ปีเนี่ยนาเกชมุไอ้น่ะเอาแผลเกดังฟังว่าน้าน้าน้าเมื่อเมื่อเมื่อบ้าบ้าโอ้นี่เมื่อส่องเมื่อส่องสมสเพียรที่เมื่อบ่อเนี่ยนาเกเนี่ยได้ยจัดใจคางนั่งว่ะเต๋อเนี่ยนาเกมีเนาะมีเนาะมามามาส่งสเปรย์ดิมาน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 เนี่ยเนี่ยเนี่ยโน่โน่จองจองสเปรย์ไอ้เก้มาจ่าดาวเทียนมาเทียนดาวบนให้จัดใจข้างบ่บ่นั่งคนเชียร์มีนกำหนดล้อแมนเทนบ่เคยท่าบองโอนอยู่สบายเช็ดไปได้มาดองบ้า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 โอ้เคยยังไงบ้าใบเนี่ยบ้าจองเพิ่งใบเนี่ยบ้าบาดโอ้นี่เหล่าโขเคยยัยโขเคยยัยกวนเนี่ยได้ประดามกับนัดเจงเมาเนี่ยเพื่อบบอดำบบอจูนดอลเหยียดโยมจะจะสกายต่อเนี่ยบาบาให้เหล่านี้กวนจะอีช่วยได้น้ำชมวิบสั่งเลยให้น้ำบาดโอ้ใจเราได้บาบาดโอ้นั่งไงนั่งไงเหล่ากวนบานรวมสหกาเนี่ยนั่งเพื่อบบอบาบบอคือท่าบาดโอ้ปิดบาทเจี๊ยบปุ้ยแมนเทนบาบานบอลแมนเทนบาไอจังขยมนี่ตำนางเอาไอบองโอนยืนตะกอขณีได้บานยามบ่บ่เหมือนเคยได้ช่างแมนเทนให้กับโจมจูนโป
បាទឲ្យគាត់ជួបទទួលនៅពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈបណ្ឌិតពិនិត្យកុំបីឃ្លៀកឃ្លាតឡើយបាទសូមអរគុណបាទហើយសង្ឃឹមថាឆ្នាំក្រោយនឹងបានមកញ៉ាំបបរគាត់ទៀតបាទមាននិស្ស័យបាទនេះបាទអញ្ចឹងសូមថតមួយមកអញ្ចឹងហោះមើលមួយ1 2 3បាទអរគុណមែនទែនបាទអរគុណអរគុណជាដៃកម្មការបាទដែលបានធ្វើបបរចែកចាយជូនដល់បងប្អូនញ៉ាំពិតជាមានសទ្ធាជ្រះថ្លាបានបុណ្យមែនទែនបាទហើយអ្នកញ៉ាំមានអារម្មណ៍អីដែរនោះងាញ់ណ៎គាត់ថាឆ្ងាញ់បាទនំចុកឯងបាទអូហ្នឹងនំចុកឯងបាទអូនំចុកក៏ឆ្ងាញ់បបរក៏ឆ្ងាញ់បាទនេះនំចុកមួយឆ្នាំទៀតអូនំចុកទៀតអូពិសេសមែនទេបាទមានតែបបរមួយនំមួយចុកសឡខ្មែរទៀតនោះអូពិសេសមែនទេបាទអូនេះម្ចាស់ទៀតនំមួយចុកអូបាទគាត់ឧបត្ថម្ភនំមួយចុកបាទនេះបងគាត់ម្ចាស់ឧបត្ថម្ភបាទបាទអរគុណច្រើនដែលបានចំណាយពេលវេលាដ៏មានតម្លៃធ្វើនំបញ្ចុកចែកចាយជូនបងប្អូនយើងញ៉ាំបងណាបាទឆ្នាំក្រោយធ្វើច្រើនជាងដល់ទៀតបាទហើយមកកូនលោកមកឆ្នាំក្រោយបាទបាទហើយអ្នកដែលបានញ៉ាំម្ហូបអាហារហ្នឹងដល់រាល់ឆ្នាំឲ្យតែបុណ្យទានគេនឹកឃើញឯងចឹងតែអត់ធ្វើអត់បានទេបងត្រូវតែធ្វើទៀតបាទត្រូវតែធ្វើបាទអូមានញ៉ាំគ្រប់បាទអូឥឡូវសមាលីដាក់មួយដែរនេះបាទអូបាទបងអូនស្រីសមាលីគាត់ដាក់នំចុកមួយចានដែរបងប្អូនណាបាទនេះឃើញឆ្ងាញ់នេះអូអូឯងញ៉ាំអត់បាយពោះអូនញ៉ាំមិនចប់នេះបាទឥឡូវមើលមិញខ្ញុំញ៉ាំបបរមកឥឡូវដាក់នំចុកមួយទៀតជ្រុលមកហើយកម្លាញ់ដាច់ទីហ្នឹងហើយបាទឥឡូវនេះគាត់ដាក់នំចុកជូនឲ្យមកចាបងប្អូនណាបាទនំចុកសឡខ្មែរឥឡូវមិញញ៉ាំនេះញ៉ាំដល់ហើយនេះបាទមិញខ្ញុំសុភាពួកគាត់បាទឥឡូវគាត់ដាក់នំចុកជូនមកចាហ្វ្រីបងប្អូនណាបាទឥឡូវនេះខ្ញុំបើថាទេទៅវាអសធិបាទអញ្ចឹងឥឡូវមានតែញ៉ាំបាទបាទអូអរគុណអានេះនំចុកបាទវិញញ៉ាំបបរបបឆ្ងាញ់ឥឡូវដល់ដាក់នំចុកទៀតចាចាហ្នឹងហើយបាទមែនតែជាជាតែណែឡៃដឹកមកបាននាងធំហ្នឹងចាគេយកមកគាត់កដៅនៅហ្នឹងទៀតឌូហែងតាំងកដៅចាក៏ធ្វើវត្តទៅហើយដាក់ក្នុងវត្តព្រលឹមឡើងលើកចេញមកហើយបាទចាសណាងថ្ងៃនេះមេឃអត់ភ្លៀងអត់អីត្រជាក់មេឃអត់សូវត្រជាក់ទៀតល្មមខ្ញុំតាំងដានបានទៅទីទីអត់សូមខកតក់នេះមួយមកមិញមានការថាតតែខកយ៉ាងឡាបងប្អូនអើយចូលចាក់
ចាក់ផលរបស់អ្នកនេះបាញ់ចូលវត្តធ្វើបាញ់ចូលឆ្នាំងឡើងអស់ហើយអស់ហើយចូលមកយកអត់មាននិស័យបានញ៉ាំបាញ់ចូលអត់មានបាញ់ចូលបងខ្ញុំធ្វើបងអត់មានធ្វើជួយចាក់ចែងជួយចាក់ចែងហើយឥឡូវមានកម្មវិធីទៀតមានចុងម៉ែខ្វៃខ្ញុំចុងម៉ែខ្វៃចូលហាក់ខ្មែរបងប្អូនជួយមកអូឥឡូវមកផ្សាយជូនទៅហើយបងប្អូនបងបាទដឹងជ្រាបបាទជួយមកបំភ្លេចមកកូហីយូជាស៊ីទៅតូបលេខ1បងប្អូនមករោម៉ែខ្មែរយកឃើញហើយតូបលេខ1បាទហាក់ខ្មែរតូបលេខ1ចូលមកផងធៀបគឺថាតូបដល់ហើយទៅតូបខ្មែរហើយគួរដាក់ផ្លាមកតូបព្រីអត់មកចូលនោះបងកំពុងពីផ្ទះទៀតហើយគេតែគេហែឡើយមកមួយទៅហែបងប្អូនអើយណាគេចាំមកលេងតែយកអំអំនេះហែដល់ហើយក្រុមក្រុមសយ៉ាំក៏កំពុងអសោបាឥឡូវហ្នឹងអ្នកស្លៀកបាត់រៀបចំអូពីអ្នកបងប្អូនចូលមួយស្អាតមកបាត់តាមក្រដាសតិចហើយយ៉ា1មួយ2 3ចូលត្រៃមួយហើយបាទចូលត្រៃខាងលោកបកាយហើយខាងនេះច្រើនកូនអាចយកចូលត្រៃបងប្អូនណាបាទចំណៃឆ្នាំយើងចឹងទៅប៉ាលើវិញទៅទៅទៅខាងយើងមកកាលាពិសេសកាលនេះចូលត្រៃហើយខ្ញុំចောက်សុំមកដល់ពិសេសណាជ្រះថ្លានឹងលោកតៃទទួលស្គាល់ថាខាងនេះមានយ៉ាងបានទៅពេញនៅខាងទីមនោចេតនាប្របញ្ញាលោកកំពុងទេសនាអាចារ្យចេតសន្តិបាតាមកម្លងរបស់ព្រះរាជអរិយសង្ឃាជំនន់ដែលលោកបានបាត់បាត់ខ្លួនហើយលោករសារនៅប្រពៃណីទំនៀមទម្លាប់គេមរតកប្រពុតគឺការធ្វើកថាទានឥឡូវនេះថ្ងៃនេះពេលនេះវិលនេះយើងនិយាយរួមជាមួយនឹងព្រះបរសាវិឡាទៅបាត់បាត់ទុះទៅក្នុងមានស្ថានភាពលោកបានកំពុងតែប្រព្រឹត្តទៅក្នុងការទទួលមរតកព្រះរាមាភិក្នុងការធ្វើកថានិទានសូមបងប្អូនកថានិទាននេះជួយត្រួតត្រងបដាស្ថានទីប្រពុតសាសនាឲ្យនៅក្នុងទីនេះហើយបានឆាប់កើតឡើងមានព្រះវិហារមានកន្លែងគ្រប់បែបយ៉ាងដល់ទុកជារមណីយដ្ឋានជាទីរីករាយចំពោះបរិសាស្ត្រហើយមានទុកមានបាក់មកជ្រុកឲ្យក្រែងមកទីប៉ុណ្ណឹងទីនេះហើយបានគ្រប់គ្រប់គ្នាសូមអនុមោទនាសន្តិភាពតាមពុទ្ធនិយមទេជាជាហើយប្រព្រឹត្តតាមក្រមធម៌មែនព្រះបានជាលោកសម្រាប់ពុទ្ធសម្រាប់ពុទ្ធបរិស័ទពុទ្ធិធម៌ក្រុមបានជាពីពឹងទីណាគ្រប់ព្រះអង្គហើយជួយតរនេះនឹងប្រស្រ័យតបានមកដែរមកមកដែរបានកាយនឹងបានពុទ្ធនេះបងកសលបានរៀបរាប់ទាំងមកនេះសូមអរគុណទៅជាក្រុមការពារនៅអង្គរាយរបស់យើងគ្រប់ថ្នាក់របស់យើងយក
ូកាច្បាស់ច្បាស់អង្គទ្រង់សម្ដែងហើយសត្វទ្រង់ស្ថានសត្វថ្លាសត្វបស្មីចិនសាសនាកប៉ាល់ស្ថាសហសានិតកតុសានិតទៅបុគ្គលដែលនៅទៅកាន់ទីតុកតេភពមានរូបប្រែតិរិឆាវិសុទ្ធកាយឬទីថោកទៀតនឹងការទុកម្បាគ្រប់បែបយ៉ាងគឺអាស្រ័យទៅដល់ការស្បាត់នៅប្រពុតរបស់ជីវិតទុំបីជាមួយទៀតថាក្តីកលាស់ទៀតថាស្រីមិនបានទេស្ដាប់ហើយយកទៅបដិបត្តិបានបកគលនោះរមែងបិទនៅកបាយភូមិនោះចឹងសូមអនុមោទនាបាទសូមមានធ្វើការសេចក្តីជ្រះថ្លាអនុមោទនាទទួលនៅការបូជាធម៌របស់យើងបានកាច់ចូលក្នុងទីនេះបានគួរចូលក្នុងព្រះទេសនាគាំទ្រទៅតាមទៅនៅសំអនុមោទនាទេវៈកាន់ថ្វាលិវេតយំទេលោកាមេយេសតាជីវន្តៈពេរភន្តមេមជ្ជតសាតេអសុមនមោទនីលោកចំណពុទ្ធាទេសនាកបានចំសម្បាញ់កែនាសោ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 យ៉ាងច្រើនចាអរគុណខ្លាំងណាស់ហើយសប្បាយរីករាយទាំងអស់គ្នាចាស្អីបងណាអរគុណអាចទីបញ្ចប់នេះថាខ្ញុំមានហើយបងប្អូនគ្នាដែរហើយចាគួរពេលវេលាទៅស្គាល់ទឹកទួយណាទីរបស់សាទីខ្ញុំសូមជូនពរដល់ណាប្រកបដល់បងប្អូនទាំងអស់សូមអរគុណដល់នៅចំណែកបងសរសើរដល់ប្រសាទនេះហើយបានស្មើមកនេះសូមយកនេះមកពីដល់ខាត់ប្រមៃអស់1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28ក្រុមលោកអ្នកផងមានអរគុណច្រើនណាអា1 2 3អរគុណច្រើនសូមអញ្ជើញវិសាកាយរបស់គ្នាសូមអរគុណទៅនេះចំណងបានបានជាបញ្ជាក់ថាវិសាកាយនោះបានចាំចិត្តក្នុងក្រៅនៅយូរតែក៏វិសាកាយនោះមានចាំថាមានអំពើសម្បត្តិ1 2 3អរេចាំកដាលអូខេ1 2 3 1អូខេ
បានហើយថ្ងៃត្បងនេះទីទៀតបងប្អូនណាដែលគាត់បានជឿគាត់នឹងយកតែហែបាទឥឡូវនេះបច្ចុប្បន្ននេះគឺយើងលោកទេសនាហើយអញ្ចឹងឥឡូវនឹងចូលដល់វគ្គបងប្អូនយើងគាត់ចាប់ដើមមើលគួយវិសានៅមហោមហាបាទពេលថ្ងៃត្រង់បន្ទាប់ពីគាត់វិសាហើយគេនឹងចាប់ដើមហែត្រៃបាទអញ្ចឹងឥឡូវនេះទិដ្ឋភាពដែលបងប្អូនគាត់អង្គុយវិសាម៉ាយនៅក្នុងសាលាឆាន់សាលាឆាន់បាទហើយជួយឆ្លើយជួយតបទៅសុខភាពបាទខ្ញុំមានដំណើរការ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 Yeah, they put the price in there. They put the price in there, like how much is it?ប្រសិនបើមានការខ្វះខាតសូមជួយចែករំលែកទៅដល់សហគមន៍ពិសារបស់គ្នាពុទ្ធលាតកាននេះសូមថ្លែងអំណរអរគុណយ៉ាងជ្រាលជ្រៅដល់ប្រជាជនស្រីមានដែលលោកខំធ្វើដំណើរតាមពីកលីហ្វ័រញ៉ាចូលមកចូលរួមក្នុងកម្មវិធីបុណ្យភូមិបុណ្យចូលឆ្នាំគរីស្រាឆ្នាំគុំបីឆ្ងាយធ្វើដំណើរពីបានយ៉ាងណាក៏ដោយដល់លោកទាំងប្រទេសអន្តរជាតិចូលរួមក៏មិនតែប៉ុណ្ណឹងទេលោកបានចូលរួមចែកក្នុងការកសាងប្រទេសសន្តិភាពទីទៀននេះឧបត្ថម្ភក្នុងការកសាងប្រទេសជាតិត្រង់ត្រង់ពិតជាសេចក្ដីនេះនេះគឺសន្តិភាពដែលបងប្អូនគាត់ជួយញ៉ាំបាយគេត្រូវទៅសាលាឆានបានមកគ្នាសត្វសាស្ត្រាចារ្យញ៉ាំបាយគ្រឿងនៃប្រសាទគួរសុខាសាធិរបស់ប្រទេសស្មស្ទេ